ស្រីស្រីបើមានទម្រង់ពីរនេះលើរាងកាយចាស់ទៅច្រើនតែរស់ស្រួលតែបើមានមួយនេះវិញអាចលំបាកតាមក្បួនចាស់បរាណគេក៏មានវិធីសម្គាល់ពីជោគវាសនារបស់មនុស្សស្រីទៅថ្ងៃអនាគតផងដែរដែលគ្រាន់តែមើលលើទម្រង់រាងកាយរបស់ពួកនាងក៏អាចមើលដឹងបាត់ទៅហើយដូច្នេះចង់ដឹងថាតើទម្រង់ទាំងបីនោះ មានកន្លែងណាខ្លះទៅលើរាងកាយកុំឲ្យខាត់ពេលវេលាយូរសូមអញ្ជើញទស្សនាដោយតទៅទី1មានខ្សែបីជួរនៅលើកមើលទៅផ្នែកករបស់ពួកនាងបាមនុស្សស្រីឃើញមានខ្សែត្រង់ករត់បីជួរជាទូទៅច្រើនតែមានសម្រស់ស្រស់ស្អាតពីធម្មជាតិមានអំណោយទានផ្នែកទ្រព្យហើយទៅថ្ងៃមុខ អាចរកបានស្វាមីល្អជួយឲ្យជីវិតនាងមានភាពស្រណុកសុខស្រួលកំតកើនក្នុងជីវិតទី2កោពេញហើយមូលស្ត្រីដែលមានកោពេញហើយមូលច្រើនតែជាមនុស្សដែលមានផ្លែផ្កាជោគជ័យក្នុងជីវិតពួកគេអាចមានសំណាងរកបានស្វាមីល្អដែលមានទេពកោសលបង្កើតទ្រព្យនិងតែងតែស្មោះត្រង់ជានិច្ចចំពោះស្វាមីលើពីនេះ នាងក៏ជាមនុស្សដែលមានសំណាងបំផុតផងដែរព្រោះរាល់កិច្ចការងារអ្វីដែលនាងធ្វើតែងតែសម្រេចបានជោគជ័យហើយចំពោះការជួបការលំបាកវិញក៏មិនបានលំបាកយូរដែរពលអាចឆ្លងផុតសឹងតែគ្រប់ឧបសគ្គតែម្ដងហើយនិយាយបានថានោះប្រុសបើបាននាងជាគូគឺសំណាងខ្លាំងណាស់ក្នុងជីវិតទី3ក៏ស្ដើងប៉ុន្តែក៏ខ្លី តាមក្បួនបុរាណដំណាលថានោះមានទម្រង់កដោយទម្រង់ទី3នេះគឺមានលេខជីវិតមិនសូវល្អនោះទេហើយតែងតែជាមនុស្សស្រីដែលឯកាដែលពិបាកនឹងរកបានគូគាប់ក្នុងជីវិតខ្លាំងណាស់មនុស្សស្រីប្រភេទនេះក៏រៀងសត្វទ្របផងដែរហើយពួកគេរមែងជួបបញ្ហាលំបាកច្រើនក្នុងជីវិតក៏ដោយសារតែភាពមិនច្បាស់លាស់និងមិនប្រកបប្រជាពីកំណើតរបស់ពួកនាង ទើបធ្វើឲ្យជីវិតរបស់ពួកនាងជួបតែភាពលំបាកនិងមិនមានសំណាងក្នុងជីវិតតើប្រិយមិត្តពុកម៉ែបងប្អូនយល់យ៉ាងណាចំពោះការបកស្រាយនៅក្នុងវីដេអូនេះសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអដ្មីនបានដឹងពីមតិរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា